ថ្ងៃនេះថ្ងៃទី25ខែ8ឆ្នាំ2026ពេលយប់ម៉ោង9ម៉ោង9 10នាទីអឺមុនចូលគេងនមស្ការគុណព្រះពុទ្ធបាទឥតិពិសភគវីអរហង្គសម្មាសម្ពុទ្ធោវិជ្ជាចនសម្បណ្ណោសុគតោលោកវិទូអនុត្តរោពុរិសតេមេសត្ថាទេវៈមនុសនំពុទ្ធោភគវេតេតាំងអរហតិគុណសង្យុទ្ធੰពុទ្ធੰសេរសានមេមេតញ្ចពុទ្ធੰអិមេហេសការេហេអភិពោចយាមិសូមអនុមោទនាសាធុអាយុវណ្ណៈសុខៈពលៈមានដល់ពួកលោកអ្នកដែលមានសេចក្តីមិនប្រមាទមិនធ្វេសប្រហែសទៅអាយុវណ្ណៈសុខៈពលៈហ្នឹងមានដល់ពិតប្រាកដ។